សួស្តីបាទសួស្តីបងប្អូនទាំងអស់គ្នាជាទីគោរពបានវិលមកជួបខ្ញុំបាទហុងដុតតាធូនិងប្រុសសៃកាសានជាថ្មីម្ដងទៀតហើយតាមរយៈវីដេអូអាដាសេនឌីតម៉ូតអូមេហ្កាទាំងអស់គ្នាអូខេបងប្អូនទាំងអស់គ្នាក្នុងអប isode នេះយើងនឹងរៀបចំតថែមពួកធៀបផ្សេងជាបន្តទៀតដើម្បីឲ្យមេបានមេខ្លាំងខ្លាំងលេងជាបន្តទៀតហើយនៅក្នុងអប isode នេះផងដែរប្រហែលជាយើងនឹងអាចថែមពួកខូស្មិចឯងបងប្អូនទាំងអស់គ្នាព្រោះដោយសារពួកខូស្មិចវាសេរីរៀងខ្លាំងខ្លាំងហើយវាមាន skill មានអីលេងសប្បាយអញ្ចឹងក្រៅពីដូចជា iterate អីអីហ្នឹងប្រហែលជាយើងគ្រាន់តែថែមវាឲ្យគ្រាន់តែទុកសម្រាប់តវៃមេឯងពួក resource ពួកអីហ្នឹងមេយើងត្រូវការលេងមានដូចជា summoner ដូចជា cosmic ដូចជា iterate iterate elemental ពួកហ្នឹងបានលេងទៅវារៀងសប្បាយសប្បាយបន្តិចអញ្ចឹងបងប្អូនអ្នកគ្នាកុំភ្លេចជួយ like subscribe channel ខ្ញុំដាក់មួយផងបាទខ្ញុំបាទសូមអរគុណទុកជំមុនសូមអរគុណតោះតោះតោះប្រសិកាយើងចាប់ដើមការងារសូមមក let's go good morning បងប្អូនអ្នកគ្នាតោះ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 បន្ទាប់ពីបងប្អូនបានមើលផ្ទះឲ្យបងប្អូនសើគ្រប់គ្នាហ្មងថាផ្ទះនេះស្អាតមហាអស្ចារ្យឲ្យបេះដូងជិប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 ហ្មងថាវិឡាណាវិឡាវិឡាបែបស្រុកស្រែបងប្អូននេះស្អាតមែនតើមានដបូលមានជន់មានខ្នាតមានកន្លែងបងកន្លែងអង្គុយមានណាកន្លែងកញ្ចុះអីកន្លែងផឹកស៊ីឲ្យស្អាតមានកន្លែងផឹកស៊ីស្អាតកន្លែងផឹកស៊ីតោះឥឡូវកុំអីឯងឆ្ងាយទៅប៉ុណ្ណឹងសិនបាទខ្ញុំយកនេះអូសង្ស័យធ្ងន់គីឡូទៀតណាឥឡូវដាក់គីឡូអត់បានឆ្ងាយអត់ច្បាស់ច្រើននេះដាក់2ដុំចិត្តហ្វូលអូអូខេអត់អីមិនបានដាក់ក្នុងសัตว์ក៏បានណាក្នុងសัตว์ខ្ញុំនេះអូអាហ្នឹងតិចអត់ទាន់បានថែមអាល់ហ្វាអឺសង្ស័យទៀតអើចិត្តតែភ្លេចរហូតមិនញញឹមមើលសង្ស័យអត់ទាន់បានយកពងអាល់ហ្វានេះបាទខុសស្មិញហ្នឹងអាហ្នឹងយើងលេងមិនសាយប៉ុន្តែអត់បានយកពងវាមែនខ្ញុំថាខ្ញុំត្នេកខ្ញុំយកពងអាល់ហ្វាហ្នឹងដាក់ហើយកុំឲ្យពិបាកទៅថែមអាល់ហ្វាហ្នឹងមួយមួយឲ្យបងប្អូនរបស់គ្នាមើលឥឡូវជាបំផុតនៅតែថែមម្ដាយទៅត្រមើលតិចតិចបងប្អូននេះហើយខ្ញុំយកព្រួយមកសិនខ្ញុំមានព្រួយនេះច្រើនណាស់ដាក់ចូលទៅអស់ម៉ាហើយគាត់ព្រួយនេះនេះ1000ព្រួយយក1000ព្រួយមកសិនមកអាយ៉ា line knock out អានេះដាក់ថែមទៀតមកឲ្យវាក្រាស់បដាបដាលេងលេងមកដល់ពេលយើងត្រូវការនឹងមកយកហ្មងតោះតោះតោះចឹងយើងតោះកុំឲ្យវាឆ្ងាយហោះទៅហ្មងមកហើយបងប្អូនឃើញស្រាប់ហើយអាអស់ភ្លេងធ្វើព្រួយទៀតភ្លេងអស់ចំយ៉ាខ្ញុំឃើញគ្រាប់មិញអាស្តូតមិញច្រើនណាស់អត់អីតោះអត់អីមានតែមេពីងពីងយើងឯងអាលីតាឯងបានអាចទៅរួចបងប្អូនគ្នាខ្លាំងមែនតើអាចបៃបបរបានអាសេរូហ្នឹងអាខ្មោចឆៅខ្ញុំងប់អស់ហ្នឹងខ្មោចឆៅគ្នាយើងអើយទៅអត់រួចទៅអត់រួចទេខ្លាំងមែនតើតោះតោះតោះនេះឥឡូវខ្ញុំដាក់អាល់ហ្វាមួយសិនប្រូសេកាខែមនេះមួយទៅយកពងសិនអត់ផ្លេចតែឃើញឆឹងមិញថាឆ្លៀតតែថែមទុកឲ្យហើយកុំឲ្យវាពិបាកឥឡូវនៅតែពិបាកដែរតោះតោះតោះអត់អីទេលឿនទេបងប្អូននេះអឺ3 4នាទីឯចំណាយពេលផ្លេតធ្លាក់មកឃើញមុខដាក់ហ្មងចំណាយនោះប៉កដោដោខ្លាចចុយអាល់ហ្វាហ្មងចុយបាក់ត្រូវវាមិនណែឡាថាស្រួលមែនតែនហ្មងដេកមកស៊ីមិនប្រាប់ហ៎ស៊ីតែមកអឺសាមមែនហ្មងអត់យកមកទៀតអត់ធ្វើពងទៀតអឺបត់ផើវីដេអូទៀតនឹងម៉ានម៉ោងហ៎អូខេបានណាចាប់មកវិញទៅវិញអឺអត់មានអីទេស្ទាយដែរដែរចាប់ទៅចាប់មកបោះយកពងតែប៉ុណ្ណឹងផឹកទឹកមួយសិនមានអីទៀតមានប៉ុណ្ណឹងໄວໄວមេតែប៉ុណ្ណឹងដាច់ប្រះលោះអឺ
កណាយនេះអូខេអមែនធីនហ្នឹងទុកហ្នឹងសិនណាខ្ញុំសង្ឃឹមថាកៃឡូវាចេញបានអាធំឬមួយក៏បានមែនធីក៏ខ្ញុំអាចនឹងលេងដែរអូខេខ្ញុំចង់បានបោសទេអូចង់បានបោសបានបោសមួយចាំបានបោសមួយបើមិនសិនមិនញ៉ាបើសិនបើអត់spawn ចេញអាពេញពីងនឹងមកទេគ្មានអីទៅវាយមេទេមានណាទៅរួចទៅរួចទេទៅរួចទេដល់ថ្នាក់អកឆាឡាយអកឆាឯងនៅទៅរួចផងប៉ុន្តែគាត់អត់ទាន់មានពេលបានបើកចាំមើលខ្ញុំឆ្លៀតតលាក់សัตว์នេះមកបងប្អូននេះកៃឡូតលាក់សัตว์បានហើយមិញម៉ាឆ្លៀតទៅបើកជូនបងប្អូនទាំងអស់គ្នាមើលបន្តិចបើខ្ញុំបើកតែឯងក៏បានដែរប៉ុន្តែខ្ញុំនឹកឃើញថាខ្ញុំចង់ឲ្យបងប្អូនមើលដែរបាទសុខចិត្តគ្រាន់តែដៅមេទុកដើម្បីបើកមើលទាំងអស់គ្នាជួយចូលរួមត្រេកអរទាំងអស់គ្នាអូខេឡើងលើសัตว์មកចេញមកហើយនាកសង្គមទី1ចុចវាយអត់ត្រូវអ្ហាអឺខុសមួយមែនហ្នឹងហើយខុសមួយឥឡូវជាប់នៅលើ hole វាបាត់ហើយណា black hole វានេះអាហ្នឹងតែជាប់ហើយមិនបាញ់ខំហោះចេញទេនៅកត្រាក់ហ្នឹងមិនឃើញទៅព្រួយប្រសិនកែចង់តម្លែអត់អរេតម្លាក់ម្ដងអរេបើថាចង់តម្លាក់តម្លាក់អឺតម្លាក់ហើយហើយក៏តម្លាក់អ្នកមកវែកក៏បានដែរដាក់ចឹងខ្លះឯងចឹងខ្លះមកតម្លាក់លឿនលឿនលឿនសូសូតមកចង់ដាក់ម្ដង4 5មកបងប្អូននេះប៉ុន្តែខ្លាចឡើងសัตว์អត់តាន់បើតែ3ភាគច្រើនគឺល្មមណាមួយលបងនេះវាឃ្លាតឆ្ងាយគ្នាពេកបើវានៅជិតៗគ្នាអត់អីទេពេលវាឆ្ងាយគ្នាពេកវាពិបាកដែរហ្នឹងអាយបាអាយបាអត់ទេអត់យោប៉ិនបើឃើញកដោបកុំបាយចោលហ៎ចុយម៉ាអូយអាសរោអាលឿនណាអេមកឡាញ់បើឃើញកដោបឃើញចៅបៅហើយដើកមានបងប្អូនគាត់សនំពោឲ្យថែមដើកមួយដែរហើយចៅបៅចៅបៅណាចាំបានឈាម400លានណាចូលបោះជាមួយមេអត់តាមមក skill ហងអត់ទេមេហ្នឹងវាឈឺ skill ហ្នឹងតាវាខំវាវាយខ្ញុំអត់សូវប៉ុន្មានទេវាដាក់ skill វាចាញ់ម្ដង3ហ៎លេខសាយប៉ុន្មាន6 skill ហ្នឹងអូទិរិចមករាច់អូអូខេអូខេកដោបក៏ចាញ់ដែរទៅវាយទៅវាយខេមទាំងអស់ខេមទាំងអស់អត់ខេមដាក់អាកប៉ាចារ៉ានអូយអេសែតសែតមកកតុយបោះចាជីកាងមកបាត់ខ្ញុំវាថាកវាយវាយវាយទៅអីអត់ទេខ្ញុំដាច់ភ្លើងអេងាប់បាត់ទីរិចលងក៏បាត់ហើយមាន request ទីរិចមួយផងតោះឥឡូវគាត់ដាច់ភ្លើងបាត់ចាំរស័យកាក់ plan អូខេបងប្អូនអ្នកនេះបន្តពីប្រសិទ្ធកគាត់បានដាច់ភ្លើងមិញមកគឺខ្ញុំបានតម្លាក់លេលេងបងប្អូននេះគ្រាន់តែតម្លាក់ប្រហែលជា2 30ខ្ញុំបានតែកាឆាមកមួយបងប្អូននេះកាឆាតម្លាក់តែប្រហែលជា3ដងឯងឥឡូវរងចាំមើលដើមប្រសិទ្ធកមកអាំងថែមមួយគ្នាឲ្យបើករីកອດឲ្យបងប្អូនអ្នកនេះមើលនេះតោះឲ្យនៅស្ទ្រីមណាល្បលយកបោបាយខ្ញុំបាយបាយអីគេទៅ stream ឯណា stream មកគេតោះគ្នាយើងមិញទៅសាដាច់ភ្លើងឥឡូវយើងមកវិញឯគ្នាទេតោះ
ឥឡូវប្រហងគាត់ស្ពតបានអកឆាគ្នាយើងពេលដាច់ភ្លើងមិញហ្នឹងមិញបានអាឡៃរិចតែខ្ញុំច្រឡំចុចរាយឃ្លិកទៅអានេះវត់មកកតុយងាប់បាត់ងាប់បាត់តែមកកតុយងាប់អឺបាញ់បរោយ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 អានេះពួកស្តាវ៉ៃអឺអេអានេះកាម៉ារ៉េកាម៉ារ៉េច្រឡំស្តាវ៉ៃអឺអាកាម៉ារ៉េហ្នឹងមានអីគ្រាន់បាត់ទេតាដាក់បរោយអានេះឈោះមួយមុខ3ដល់10អឹមអើ3ដល់ឯង10អឹមស៊ីផៃបាញ់លឿនមែនតើស៊ីគីបោតតែប្រហែលទេខុសស្មិចយើងយកឈោះសឹកទៅអូខេអូខេខ្ញុំឈប់បាញ់ហើយប្រយ័ត្នដាក់ទៅអូខេអូខេថាបានធីរិចឥឡូវបានធីរិចបានអានេះវិញណោះបានអាណាក៏បានដែរគូលងឹតទៅយើងគូលងឹតទូបមួយណាលេមួយហ្នឹងអានេះស្អាតមែនតើពណ៌វាពណ៌ខុសស្មិចនេះពណ៌វាស្អាតហ៎អានេះ skill វាមិញធ្លាក់អឺសូលពីលើមេឃមកដាំងមិញគ្នាគេអឺកាម៉ារ៉េកាម៉ារ៉េកាម៉ារ៉េតោះតដាក់សូលថែមម្ដងដាក់ឲ្យដាក់ឲ្យអានេះបើសិនជាយើងបានលេងដូចគ្នាហ្មងដល់ឲ្យសុបាយលេងហ្មងមិនធ្វើមិនអីបងប្អូននេះសัตว์យើងចង់ឲ្យវាបានដូចគ្នាបានអីវាមិនងាយបងប្អូនវាថែមមកវាបានរ៉េនដុំតោះយើងធ្លាក់មិនតិចទៀតអឺដាក់មកអូខេចំណាត់ដូចមុនមក99 98 97ចឹងហ្មងមកខ្លះមួយមួយទៅដាក់ចឹងហ្នឹងតែលើមានចេញឲ្យល្អចេញឲ្យមិនល្អខ្វះចឹងទៅអូខេអើបើសិនជាតលាក់ម្ដងនេះបើសិនជាបានធីរិចក៏ខ្ញុំនៅតលេងធីរិចហ្នឹងអាចានខ្ញុំទុកចោលឲ្យពូមាន challenge បងប្អូនគ្នាយើងចង់ឲ្យខ្ញុំលេងរិចពលវាអឺវាយចោលទុកទៅស្អីម៉ាត់ត្រៃល្បែតមកឲ្យត្រៃល្បែតនឹងបំភ្លេចឃើញចៅបៅអីកំវាយចោលចៅបៅដើកកំវាយចោលទុកទុកថែមបើកដោប្រហែលជាអត់ថែមទេមាននេះលេងទេប្រហែលជាអត់លេងទេកដោពោះ5-8 លានណាចុយស្អីជីកាអូមិនបែតតាបងប្អូននេះបែតតាអូបាយចោលបែតតាយកឯងបងប្អូននេះបែតតាយកអឺខ្ជិលអាប់បងប្អូននេះយើងលេងពីច្រើនមិនងាយបានអាប់ទេបងប្អូននេះព្រោះរសារប៉ារ៉ាហ្គនសូលនេះវារៀងពិបាករកយើងអាចថាស្រួលក៏បានអាចថាម៉ាក់ក៏បានអាប៉ារ៉ាហ្គនសូលនេះពិបាកមែនទែនដល់ពេលវាអត់មានតម្លាក់មេប៉ារ៉ាហ្គនសូលយើងវាទៅឲ្យយកសັດដើរ Wi-Fi farm ឲ្យគ្រប់ចំនួនខ្វេះវាអញ្ចឹងហ៎ហើយលេង farm មួយថ្ងៃវល់ងាយអីលេងមកចប់អាប់សូលរួចបាន100អត់ចង់បាន100ហ្នឹងបានចិត្តជាងដាក់មកមូលហេតុអីដែរខ្ញុំថាខ្ញុំវៃសັດដូចជាច្រើនដែរប៉ុន្តែដល់ពេលបានមកដូចជាបានអត់ច្រើនដូចអញ្ចឹងដូចអត់សូវយល់ដែរតោះໃສគេໃສគេរិចអុយវ៉ៃវិនវាដូចចង់ស្ទើមិនហ៎វ៉ៃបាញ់ទុកសិនបាញ់ទុកសិនបាញ់ទុកសិនណាបងប្អូននេះរិចចេញមកហើយនិយាយទៅពួកអាល់ហ្វាធីរិចនេះអត់មានទេបងប្អូននេះតាមខ្ញុំសង្កេតទៅវាមានតែធីរិចហ្នឹងទេអញ្ចឹងយើងលេងបានតែត្រឹមធីរិចទេអូខេទៅប្រូសេកដាក់ហើយអូខេទីផុតបានលេងរិចហើយបងប្អូននេះមកហើយសំរងដាច់ចិត្តមកបាត់សូនឆឹងរិចនេះប៉ិនឈាមតិចជាងអាកាសាណាអាកាសាមិញ3 10អឹមអានឹងថែមហើយមិញអត់ដឹងបានប្រមាណហ្នឹង
គាត់ដឹងតែពេលយើងថែម3ដប់អមអានេះបានតែ10បាន20ជាងអានេះបានតែ10000អមថែមឲ្យ6អម77អមតោះហោមួយទៀតអប្រសិកប្រសិកចង់លេងអីគេបើកមកដឹងបានស្អីទេដឹងបានអីគោលំណងយើងចង់វាយមេដើម្បីយកអាពួកអាសូលនោះយកទៅអាប់ក្រេតពេលទៅវាយមេបានមានតែអាពីពីងរបស់ប្រងឯងទេមិនវាយកើតយើងយកឲ្យបានអាសានអត់លេងយមកឲ្យតែឡាយអ៊ីសែនហ្នឹងអាអ៊ីសែនខ្ញុំដាក់ចោលមកកណូអឺដើគ្រប់អ៊ីសែនមានបងប្អូនឲ្យថែមដើឈប់ពុំតាន់អាចុះវាយតៃឡាចោលខ្ញុំថែមដើមួយសិនចុះខ្ញុំវាយរួយមួយចោលជួយអានោះទីដាក់ skill ត្រូវដើងប់ពេលថែមដើមួយសិនមានបងប្អូនគាត់សនុំពោជួយដើឃើញយើងឈាមច្រើនមែនគាត់ណាដើកដើកតាន់ណាលេសអត់បានទេម៉ែទៅពោបានមកខេហងអត់បានមកអមហងមិនបាញ់ឡើងគូសំអូខេអូខេតោះរកឃើញកាត់ដាក់មកឆ្លប់អូខេតោះតែម្ដងអូជួយមកបងយើងសិនអូខេនឹងផត់បានហើយដើកទី7ទេ1 2 3 4 5 6 7ដល់ទី7ហើយធម្មតាដែរហើយពេកនៅលើតោះឥឡូវច្រឡំចាប់បាត់ចាប់ក៏ចាប់និយាយទៅជីកាវាអឺកែបមែនកុំវាយកុំវាយកែបកុំវាយកែបកុំវាយកែបគុំគុំគុំគីតាអានេះនោះកែបខ្ញុំថែមកែបមួយវិញអឺអាផ្លយនេះខ្ញុំថែមអាផ្លយទុកមកវិញអឺនេះអាផ្លយបានវិញហ៎បងប្អូននេះអូពួកឡាយស្អាតទៀតចុយអាតៃតាននេះប្រវាក់ហ្វាមវើមហ៎វិញ C14 ក្រាបហ៎អូខេអាផ្លយអាផ្លយបានមកវិញហ៎បងប្អូននេះអឺ1 2 3 4អស៊ីតិចដែរអូខេទីមផតខ្ញុំបានថែមើអាផ្លយជូនទឹកដល់បងប្អូនដែរគាត់សនុំពោវិញហ៎អូខេលេងសេតតែដាក់ឈ្មោះហើយហ្មងណាអាផ្លយខ្ញុំដូចជាដាក់ចេះអាផ្លយចូលខ្ញុំមកតិចអាផ្លយប្រឡោះលឹបអាផ្លយចាញ់មេមនុស្សវាយមួយមេមនុស្សមេមនុស្សលោកកាប់ចាក់កាប់ចាក់ចាក់គោះចាក់គោះហាមពេងម៉ែគោះតល់ងាប់អាសាហាវមែនតើការវាយមួយមេមនុស្សហ្នឹងប៉ុន្តែមានអីសុបាយម្យ៉ាងដែរវាប្រាប់ផែផែផែគ្នានោះទឹកឈាមនេះច្រើនអូចេញដុំអាដុំហ្មងមេធើលែដុំហ្មងហ្មងអីប្រូនយបាត់បាញ់នេះនេះចេះដុំហ្មងមកហើយតោះអូយម៉ៃគាត់ខ្ញុំវាយចែនមួយចោលសិនលែដុំហ្មងអានេះអាមេធើអាតម្លាក់ភ្លើងចុយម៉ាហាពេញចិត្តស្ដោកហ្មងនិយាយថាអានេះតម្លាក់ភ្លើងឈឺជាងអាណេតឈើខ្ញុំទៀតពី10លានលេវែលក៏ធំដែរ800ជាងអូអានេះលាក់ថ្មឈឺជាងអាណេតឈើ
តោះឥឡូវលេងអាហ្នឹងហ្មងបងប្អូននេះកុំឲ្យខាត់ពេលវេលាព្រោះជើងតម្លាក់នេះមេជុះឡើង 3-4 ដងហើយនេះអ្នកបាញ់ឯងមិនតាមហ៎ទៅតាមមកណាដុំថ្មងប់ជិះអឹមឡោមកឲ្យមកមកវិញហត់អីអូខេទុកខ្ញុំបើកផ្លូវឲ្យមកឲ្យស៊ីមដុំមកក្បាលរៃណូកណ្ដាក្បាលអាយ៉ាពីមិញមកនេះគឺតាន់ណាស់ហ្នឹងតាន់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 អាប់ទៅដល់វាឲ្យស្អាតមកអែមឯងអូខេចិត្តហើយ510បើនេះអូខេអឺប្រសិនកាក់ពលាដុំថ្មខ្ញុំហាក់ជលេងអធិរិទ្ធបងប្អូននេះអាកាសាទុកសិនកែលោយើងអាចលេងអធិរិទ្ធផ្សេងទៀតអាចខេមបានអាកាសាចាំលេងព្រោះយើងអត់ចង់លេងឲ្យវាជន់ធៀបគ្នាអូខេស្លាប់ហើយអូខេបានអូខេ5 10 ធីបូហើយអឺ5 10ធីបូអូខេនេះប្រសិកៈនេះចង់ដោដាក់ឈ្មោះអីមកមួយឆ្ងាញ់ខ្ញុំទុកតែហ្នឹងខ្ញុំទៅផ្ទះហើយខ្ញុំទៅអាប់ដេតសេដរិចខ្ញុំសិនអត់តមានអ្នកចង់ដាក់ឈ្មោះទេអត់តមានចង់ដាក់ឈ្មោះអូខេអូខេបងប្អូននេះវាផ្ដាំឡើងអានេះអា rock element rock element ហើយខ្ញុំ rock elemental ខ្ញុំលេងរិចនេះហើយតាណាយរិចខ្ញុំចាប់បានរិចមួយនេះអានេះដាក់ឈ្មោះស៊ីងលីធីរិចតាមពិតអាចារ្យអាកាសានីនេះអាកាម៉ារេស្គៀវវាលយណាហើយស្គៀវវាក៏ឈឺក៏សមដែរប៉ុន្តែដូចខ្ញុំប្រាប់បងប្អូននេះដោយសារតែវាដូចគ្នាហើយអានេះឈាមតិចឈាមតិចអាកាសាឈាមវាឈាមឈាមប៉ុន្តែអត់បញ្ហាយើងអាចលេងបានតោះបងប្អូននេះកុំឲ្យខាត់ពេលវេលាយូរវាសំខាន់ណាស់អាប៉ារ៉ាហ្គនសូលនេះគឺពិបាកមែនតើនឹងវាយធ្វើម៉េចឲ្យវាបានពេញមិនងាយហ្មងអូខេខ្ញុំទៅធ្វើសេដល់មួយអានេះតអាប់មួយ level ទៀតបានឃើញអូខេបាន9អឹមដែររៀងធូរតិចបងប្អូនគ្នាតោះតោះតោះយើងចាប់ដើមការងារទៅហ្មងតោះមិនឲ្យខាត់ពេលវេលាដាក់អាធំនេះហ្មងនេះលេខ6ហ្នឹងច្រឡំទៅចុចអានេះតោះតោះតោះចាំមើលធីរិចយើងអំណាចប៉ុន្មានអីប៉ុន្មានតែឥឡូវយើងគួរដើរទៅម្ដងណាម្ដងនេះមិនភ្លើងហ្នឹងភ្លើងនេះតាក៏អត់ដែរតាក៏អត់ដែរមានតែតាមម្ដងភ្នំតកវិញតដៅវាយម្ដុំនោះម្ដងហើយដល់ពេលចុងម៉ោងអាប់ដេតសាត់ហើយឆ្លៀតមកវាយអាមីនីបោះម្ដងមើលចង់ដឹងថាវាយអាមីនីបោះហ្នឹងងាប់បានស្អីនេះឥឡូវសាក់សាក់នេះមួយមើលហត់ញ៉ែញ៉ៃនេះវាយអត់ត្រូវទៀតណានេះក៏បានដែរអត់ដាំចុះអត់បានអឹមហងអត់ដាំយើងណូអត់បានដាក់ឈ្មោះហងដាក់ឈ្មោះមិនសិនអត់ដាំយើងចូលចុះញីទៀតអាដាំដាក់ឈ្មោះអីវិញអានដាក់ឈ្មោះអូនបុផាហ្មងដាក់សាវិញីអីអានលេះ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 ជួនលេះលឿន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 ឈប់ឈប់អានលេះស្អីគេលឿនអានលេះដាក់ឈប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 ់140អឹមឈប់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 140ទីវាយអត់ស្ញះមិនតបបានអាប់អីផងអូស៊ីឈៀមទេប្រងអើយវាស៊ី240ហ្នឹងចុះយាយញ៉ាំវាយមែនខ្ញុំមិនតាន់ទៅផងតោះមិនអាប់ឈាមអាប់អីផងប៉ិនវាវាយយកអត់ឈឺណាស់វាវាយយកស៊ី40000ហ្នឹងអូវាយស៊ីតិចតិចឥឡូវណាដាក់ស្គីលទៅគេដាក់ហើយមិញហើយដាក់ស្គីលមកស្គីលតនគូដោនអូខ្ញុំអត់ស៊ីតិចទៀតណា
ប៉ាអានឡះយើងនេះអានឡះចាប់ហើយប្រងរអានឡះនោះយើងអត់តបបានអាប់អីតនវាយដូចមិនតនបានអីផងអត់មិនបើដាក់មកជួបហីអានដូចមិនក៏អត់តនអាប់ស្អីក៏អត់តនអាប់ទេនេះអូយទោះនេះអាយដល់អូអត់កើតទេអត់កើតទេវាយឲ្យឈាមពេញវិញនឹងអត់កើតទេអត់កើតទេបងប្អូននេះគាត់តែចំណាំទុកសិនណាបានចំណាំទុកថាម្ដុំនឹងមានអេនឡេសហើយដៅក៏ចាំមើលចាំសងសឹកអត់អីទេកូនប្រុស10ឆ្នាំទៀតចាំសងសឹកក៏អត់តន់យឺតពេលហើយទុកឲ្យវារស់រៀនមានជីវិតបានមួយថ្ងៃនឹងសិនមិនមែនមួយថ្ងៃទេមួយគ្រាសិនបែរជាអាចនឹងចុងម៉ោងមកសម្លេះវាហើយយោសិតតកទុកសិតតកទុកមុនទៀតសិតសម្លេះទៀតតែមើលងាយដៅមិនដៅនឹងស្អីអានេះវាយើងឲ្យឈាមវាពេញវិញប្រហងវាយឈាមពេញវិញទៅវាយមិនម៉ែដល់មិនក៏អត់តន់អាប់អីនឹងអត់តន់អាប់សូលក៏អត់តន់ស៊ីបានទេបានស៊ីសូលឡើងដល់ពេជ្រតែមិនវាយវាកើតម៉ែនៅជាប់ស្ងាញ់នឹងទៀតអេយលបងអធិរិទ្ធិរិច្ចហើយគាត់តែតាក់ដោះមកនេះទូចកឡងអត់រួចហ៎តែខ្ញុំមានអារម្មណ៍ធិរិច្ចនឹងស៊ីតិចមែនតើនេះម៉ែអូយវាយអញម្ដាយឈាមពេញវិញអាលបលយោហើយទីតិចមែនតើវាយអាតូចតាញ់នេះបានម្អឹមវាយអានេះបានប្រមាណវ៉ាអានេះឲ្យពេជ្រអឺនេះឲ្យពេជ្រក៏វាយដែរតែមើលពេជ្រអត់មានគ្រឿងសបលទេឥឡូវពេជ្រវាទៅអាពេជ្រវាទៅច្រើននេះពេជ្រឈាមប្រមាណហ្នឹងនេះចូលខ្ញុំអត់កើតដល់ខ្ញុំវាយខ្ទៀតវាយខ្ទៀតនេះចង់សាក់មួយអធិរិទ្ធិរិច្ចចង់អូនបុផាក៏អូនបុផាអត់ហ៎ வை តងប៉ែនេះមួយប៉ែបាន level កប់នេះសៀននេះមួយប៉ើងងាប់អត់ងាប់អត់ទៅសៃទួតងាប់ទៀតយើងចេញមកដំបងចេះនេះបាន3 skill level ហើយខ្ញុំអាប់ដល់មិនដងធ្លាក់អាយឮតែពាកអាប់ចេះមកប្រហែលជាអាចជាតិជាងមុនបន្តិចចេះមកដៃ2លានណាចុយមកហាម្ដងនេះអូនឧបផានដល់ការចេះទប់អាមួយនេះមិនមាត់ងាប់ចឹងអានឹងសេកគេបាទដោពីអាថ្មទៅអីផ្សេងវិញអាចបាយងាប់បាទបាទដោពីអាថ្មទៅអីផ្សេងវិញបាទជាបាយងាប់ដោថ្មទៅអីផ្សេងមិនបាញ់មិនងាប់យើងអត់មានអាប់អីហ្នឹងណាវាយ CP លឿនណាស់តាឥឡូវអាថ្មហ្នឹងចាំមើលអាប់បន្តិចមកមកវាយម្ដងទៀតតាំងតែបានហើយវាយដកវាយដកអាហ្នឹងទៅឈៀមវាឡើងអូតូហ្នឹងឈៀមឡើងអូតូអូនេះពួក Ferrari ពួក Ferrari ហ៎ពួក Ferrari ឡើងឈាមនេះខ្ញុំអាប់ឈាមហងនេះអើអាប់ទៅមិនហងនេះមិនបានវាយវារៀងគួសមចុយអូនដៅនេះមកដល់នេះម៉ាហែដៅក៏អូខ្ញុំដាក់ skill អត់កើតទេអត់កើតទេឈាមវាអូតូពេញរហូតហ្នឹងអូតូពេញរហូតដាក់ខ្ញុំដាក់ skill អត់កើតទេព្រោះខ្ញុំដាក់ skill ល្អជាងបានស្អីងារនេះ explode ទៅណានោះពួក Ferrari យ៉ាងហ្នឹងពួក Ferrariបងមែន Ferrari ងាប់បាត់ហ្នឹងនេះវាយពីនេះឯងឡើងយ៉ាប់ទៀតហ៎ឈឺវាឡើងលឿនពេកអត់ទេតើអាប់សូលមកតង់ទៀតប្រូអើយអត់អាប់សូលចឹងប្រហែលវាយវាអត់កើតទេម៉ែអានេះតាន់អើតាន់អានេះតើស៊ីសូលបានមកតង់ពីតង់អីហ៎នោះវាយស្រក់ដែរប៉ុន្តែវាឡើងឈឺមិញលឿននោះឡើងមកឈឺម្លៅក៏ម៉ែហើយអត់កើតទេអត់កើតទេបៃដោះស្អែកទៀតអត់ងាប់ទេហើយតអាពីងពីងបបប្រហុងអីតពីងពីងអីប៉ុន្តែ
ដល់សាថ្ងៃនេះយើងទួឯងគឺរិចអីចឹងអត់ចង់ប្រើពីងពីងឲ្យពីងពីងនេះកណ្ណីឲ្យថាបោះដែលប្រវាក់វាយពេកហើយវាយយើងឈឺខ្លាំងពេកអីអាហ្នឹងមិនយើងអាចយកវាមកចាត់ការអីជំនួសចឹងបើថាជាធម្មតាក៏មិនហូចតម្លៃអធិរាជខ្ញុំអស់ហើយអធិរាជធិរិចហ៎ក៏ប្រុសហ៎ទៅគេខ្ចងតាន់ហ៎ទីឯទាំងអស់ហ្នឹងហ៎ចង់តាមងាត់ទាំងអស់ហើយខ្ចងអីក៏ស៊ីដែរអាត្រីដុំថ្មគប់ឲ្យមួយមើលគប់រត់ទៅមួយហូមួយសាត់ឯងបាធិរិចទៅបានអាស្គីលកាម៉ារ៉េវិញអែហ្មងពួកកាម៉ារ៉េយើងដាក់ស្គីលនេះយើងអាចខំបានដល់ពេលនេះយើងដាក់ស្គីលទៅមានណាអាសាក់គួចឡើងទៅលើអស់លីងចុយចុយធ្លាក់ស្អីគេទ្រុសតាស់ទ្រុសតាស់ម៉េះនេះនេះអានឹងធ្លាក់ស្អីនេះដើរមើលសិនអាត្រីសណូនេះអបាយអបាយត្រីសណូអូលក្ខនេះនេះអាប៉ារ៉ាកោនេះខ្ញុំអត់ចេះប្រើផងអត់ដឹងថាបានប្រយោជន៍អីនេះគឺកាម៉ារ៉េណូកាម៉ារ៉េរបស់យើងឥឡូវនេះ single lethy ហ្នឹងសៀតបានទេបងប្អូននេះដល់យើងកាម៉ារ៉េដែរអានេះស្អីគេនេះអានេះmeter ជួយអាថ្ម meter មែនថ្មហ្នឹងហើយ meter ថ្មដូច meter នេះអាចស៊ីនេះបាននេះសាក់ស៊ីមើលមើលជាណានេះខ្ញុំមានប៉ារ៉ាកោសូម meter មួយអាមកដើរតាក់ជើងអាមកដើរតាក់ជើងហ៎ពួកនេះអត់តន់ស្គាល់សក្តិស្លាប់ហ្នឹងប្រពន្ធមានមែនចេះតាតាក់ជើងគេអូយអត់ឈឺមកមើលពួកវាមិនឃើញទៀតវាធំធំពេកនេះដើរវាយដើរវាយដើរវាយទៅលើវិញដល់ទៅលើសិនណាមុតឃើញបងដល់ឥឡូវយើងគួរទៅវាយម្ដុំណាម្ដុំនេះឥឡូវមានតាដើរអញ្ចេះទៅនោះហ្មងណាប៉ារ៉ាកុនមកអត់ប៉ារ៉ាកុនមុនមិនសិនបាទណាខ្ញុំនៅសាត់មែនណានៅសាត់ញ៉ាំໄວបានមិញនៅយើងដើរពីនេះទៅទៅភ្នំតកហ្មងយើងអូខ្ញុំភ្លេចដាក់អេសិនមកតាមដាក់អេសិនមកតាមអឺទុកបើកំណប់តាមឃើញមានទេមានដាក់អេសិនមកតាមហ៎យកទៅតែអត់គ្រប់តែខ្លះពួកអាហ្នឹងស៊ី3400ហ្នឹងអត់គ្រប់ទៀតនេះអត់មកស៊ី4000ហ្នឹងចុះដាក់ teleport មកខ្ញុំមើលណាណាអសូរខ្ញុំទៅសូរនេះនៅក្នុងខ្លួនខ្ញុំនេះអឺមេធើគិលលោកទៅមេធើឥឡូវដាក់មើលជាមើលអានេះជាប៉ុន្មានជា20អឹមចុះអត់អាប់ផងគាត់អាប់ផងដាក់មើលស៊ីបាននេះអត់អិនព្រីនទៀតនៅនេះស៊ីបានបងប្អូននេះស៊ីបានឥឡូវស៊ីមើលឡើងនេះស៊ីបានសៀវផ្លប់ខ្លាចចុយញាក់សាច់គុណនឹង2បងប្អូននេះគុណនឹង2អាឡាយមេធើអូអានេះអែមែនតែនអានេះគាត់ទៅឡើងឈាមហ្នឹងឡើងឈាមឡើងតែមិនឡើងស្ទេតណានេះអីគាត់ឡើងស្អីគេបានមួយនេះឃើញអត់ឡើងគេនេះឃើញឡើងបានមួយនេះអាហ្នឹងប៉ារ៉ាកុនសូលវាតាមមើលអាណាមួយណានេះឃើញបូកមួយនេះមើលអាកន្លែងនេះអេលីមែនរ៉ុកមិនឃើញឯបានមួយបើស៊ីបាន4 5ដល់ញាក់សាច់មកអ៊ីនត្រីនមួយមកកន្លែងណាកន្លែងណាមួយណាបូកមួយណានេះមើលឈ្មោះវាមកឃើញនៅចុងកតុយមានដាក់លេខ1រមាំងអត់មកវាអលេខ1រមាំងឃើញតាឃើញស៊ីអាហ្នឹងបាន1លយមែនតើណារបស់ខ្ញុំអឺនេះអានេះវាយអត់មានបានសោះមកឈាមសំ7សានវិញហើយអ៊ីនព្រីនវាចាប់ពីចូលអញ្ចឹងអាប់លេវលមកអាថ្មនេះស៊ីបានតែមួយនេះទេដល់ញាក់សាច់ហើយអាប់តែលេវលមកជាមួយអាប់ឈាមមកញាក់សាច់នេះឥឡូវសាអាប់ឈឺមកបំឡើងមកឡើងញាក់សាច់ហ្មងឃើញទេម៉ែអាប់តមក level លើនោះ
អាប់បានប៉ុន្មាន level 7 level 100បាត់ដឹងញាក់សាច់ហ្មងបានស៊ី paragon soul បើស៊ីបាន 3-4 វិញនឹងអែមហ្មងម៉ែ20 level 200លានបាត់ឃើញអត់អានឹងតន់អាប់ឡើងដល់ពេជ្រហ្មងឡើងដល់ពេជ្រវាអាចចូល B ដែរណាវាយមេបានណា5លានដូចមិន5លានអាប់តែ 250m ក៏បានដែរយើងយកឈាមមកច្រើនតិចមកទុកឲ្យសគួរវាយមេហ្នឹងហើយអាប់តាប៉ណ្ណឹងបានទុកដូចមិនឲ្យច្រើនតិចក៏បានដែរព្រោះថ្មវាតាន់ស្រាប់ផងញាក់សៃហ្នឹងយើងតែប៉ណ្ណឹងនឹងវាយមេស្រួលមិនវាយគេបានប៉ារ៉ាកុនសូលហ្នឹងដល់វាយសັດហ្នឹងចេះវាយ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 ជាធ្លាក់ហើយខ្ញុំអត់បានអាហ្នឹងប៉ារ៉ាកុនសូលតាមទៀតអាមួយទៀតប៉ារ៉ាកុនសូលរូបដូចដៃណូស័រខ្ញុំអត់ដឹងថាវាស៊ីទៅវាខុសគ្នាមិនខ្ចីប៉ុន្តែពីរអ្នកហ្នឹងស្រួលស៊ីបានតែពីរហើយនឹងវាអាប់ដេតឡើងមិនខ្ចីមិនខ្ចីហើយអាដូចខ្ញុំអត់ដុំម៉ូស៊ីមិញហ្នឹងមិនដឹងថាធ្វើម៉េចដើម្បីរកវាបានដល់ដោះខ្វេះហ្នឹងឬក៏យ៉ាងណាទេព្រោះវាប្រវាក់មែនតើចុយម៉ាស់នេះបាន2អឹមអាថ្មវិញមានអាប់ដូចម៉េចអត់ឯតវៃដើកមិញអត់មានអាប់ដូចម៉េចអត់មានអីទេលេងតវៃយកអញ្ចឹងមិនងាយងប់អឺវៃចូលវៃប្រភេទហើយអាប់ដូចម៉េចបានខ្លះហើយវៃថែមប្រហែល 2m វៃដំបូងបាន 1m វៃភ្លាមបាន 1m ហីមិនទៀតខ្ញុំវៃវាបានតែប្រមាណអត់បានប្រមាណឃើញម៉ែពី 10m អាប់បានប្រមាណ level ហ្នឹងដូចម៉េចមិញដល់ប្រមាណ level 40អូ40 level 40ទាំងឈាមហើយទាំងឈាមទាំងអី40តែអូអញ្ចឹងអាប់ទៅបានជាង10 level ពី 10m ហ្នឹងញាក់សាច់ធីរិចខ្ញុំអាប់ឡើងមកណាមិនអីហីទៅបាន 2m ហ្នឹងអូយសែតាម៉ែអើយមកដៃអាដុំថ្ម 37m ពួកអាតូចតាចពួកអាធំតាចពី 10m ដូរអីទៀតនៅអាប់ថែមអីទៀតហើយនៅឡើងអាពេចនៅឡើងអីទៀតឡើងអាពេចឡើងអាល់ទីមេតដល់វាយមេគ្រប់ហ៎មិនឡើងអាល់ទីមេតមេគ្រប់យកចប់ហើយអត់ទេត្រូវតែវាយមេគ្រប់ក្រោយមហាដើរឡើងគឺហ្មងមើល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 ណាមើលពួកអីគេពួកអាវវាលយហ៎អាវដៃសោះអានេះពួកអីគេលូដាអឺអបាត់នេះបាត់ហើយបៃតើបាត់នេះដូចពួកអាវដៃពួកនេះមានស្គីលបៃអឺបៃសំពេញពេញមួយដៃរួយវ៉ាន់នៅប្រងមិញអើយអើយពួកកាន់សាយតៃសាយតៃទៅសបោមែអើយសាយតៃខ្ញុំមាន legendary ហ្នឹងខ្ញុំបៃធ្លាក់ពីមេលើកមុននោះហ្នឹងហើយយើងនិយាយទៅវាខ្វះតែព្រួយហ្មងអាដូចមិនងាយជួបប្រទេសហ្មងពួកអាដើរកាន់ព្រួយហ្នឹងអានេះគេចឹងសូខូស្មិកមែនហ្នឹងហើយសូខូស្មិកអានេះបុកកាហ្វេកំប៉ុកវិញមិនធំដុំទេយកតែធម្មតាវាយងាប់ដែរមកយើងចង់លឿនយើងយកអានោះហើយប៉ុន្តែដូចខ្ញុំប្រាប់បងប្អូនគ្នាដូចថាយើងអានេះទូឯកឯងយើងត្រូវលេអានេះហើយបើថាលេចុយចេញត្រាកូនមកស៊ូពើណូវ៉ាណាចុយម៉ាស់វាយតិចដល់ខ្ញុំតើបានអាប់មិនហ្នឹងមិនហ៎នេះឲ្យនៅជិនគៀនគ្នាមកចុយវាយខ្វាប៉ុណ្ណានេះឲ្យនៅគៀនគ្នាមកមិនបាច់ចំណេញនេះដាក់ដង3ឯងឲ្យវាមកគៀនគ្នា3មក1
វាយមកចំណាញ់ហ្មងវាយមួយត្រូវបានដល់3វាឆាប់ងាប់យើងនៅក្នុងគ្នាវាយម្ដងត្រូវមួយមួយយកវាខាតហ៎ចូលមកថ្មវាយទីឲ្យមកខ្ញុំវាយអត់ទៅទីហ៎អូយចាក់ថ្មវាយដូចបាន2លានខ្ញុំវាយដូចបាន2លានដែរអេអត់ទេខ្ញុំបានដល់600ចូលភ្លេចមើលឈាមម៉ែញ៉ាក់សាច់មានធៀមទឹកឈាមទឹកអីអស់នៅបាទទឹកឈាមមាន3ដុំហើយទឹកឈាមត្រូវតែធៀមដាក់ក្នុងសัตว์ទុកឲ្យនេះនិយាយគេប៉ុន្តែតាមពិតខ្ញុំអត់ទាន់បានធៀមលីងឈប់ខ្ញុំមានទឹកឈាមសិន1 2 3មុខ4មុខបាទផងវាយមេធំទៀតមែនហេអាចវាយបានវាយហើយយើថៃញៀនទុកទៅហើយយើងវាយមេអាប់ក្រេតហើយយើងវាយមេធំទៀតហ្នឹងហើយវាយមេវាគ្រោះហើយហ្មងមកទៅវាយវាយទៅទុកទៅអីចិនងប់ទៀតទុកទៅអីវាយកើតតែយកនេះស៊ុបឺណូវ៉ាមួយឲ្យកុំព្យូទ័រអត់ត្រូវលីងទុកទៅអីយើងវាយឲ្យហើយហើយហ្មងមិនមានស្រួលកុំឲ្យវាពិបាកដល់ពេលយើងលេងលើក្រោយយើងត្រូវការវាយទៀតដល់ពេលលើក្រោយមកយើងវាយមេពីគ្រប់ហ្មងដល់ពេលយើងវាយបានគ្រប់ធៀបអស់ហ៎នៅបានគ្រប់ធាតអស់យើងវាយមេពីគ្រប់យកមកវាមិនលឿនវាមិនស្រួលចាំរៃមេធើនេះមេធើរបស់ប្រយចេញមកហើយត្រូវបរោយត្រូវបរោយត្រូវបរោយអាថ្មម្ដងនេះខ្លាំងបងប្អូនទៅទៀតអាថ្មម្ដងនេះមិនចាញ់អានេះស៊ុបឺណូវ៉ាមួយសេគេនេះខំបេតទៀតហើយអាថ្មម្ដងនេះមិនចាញ់បងខ្ញុំហ្មងទេណាគួរសមហ្នឹងចាញ់ហ្នឹងវាមិនបងប៉ុន្តែម្ដងនេះអាថ្មម្ដងនេះប្រហែលជាអាចទប់ទល់បានពីលានម្ដាយអាណាស់អត់មែនខ្ញុំមកខំបានតែប្រមាណហ្នឹងអត់បានអត់បានមកអឹមហ្នឹងនិយាយមួយវិញអញមកខំបានតែប្រមាណហ្នឹងខំតិចតិចមែនតើនេះអូខេប្រូហឺអើយសាត់ស៊ីអើយវាស៊ីមកវាតែខ្លាំងយ៉ាងហ្នឹងទៀតអាចាំមើលឈាមហ្មងអឺ300ជាងស៊ីឲ្យដឹង700ហ្មងហេអូនហេអូនបងបងថតវីដេអូមកទៅចុយអូមៃហ្គតអាណាគេគាត់តែចេញមកភ្លាមងាប់ចុយខ្ញុំអត់មាននេះលើសัตว์ចុយបានតិចសัตว์ខ្ញុំងាប់មកវិញលឿនមកខ្ញុំទៅលផតហៅសត្វឈ្មោះអីភ្លេចបាត់ទៀតអើប្រញាប់ពេកឈ្មោះស្អីអាគេសត្វខ្ញុំឈ្មោះអីសត្វអូនបុផាគេអាកងស្អីនោះអូនស្អីនោះអូនបុផាអីអូនបុផាក៏យូរមកដល់ឈ្មោះច្រើនពេកចង់វិញព្រោះអស់ហាចុះអាមិនមានដឹងវាប្រើ skill អីបើណាខ្ញុំចុះទៅលេងនេះហ្មងអមែនចុះហើយអត់មានចុះលើសัตว์ទេគាត់វាចេញមកវាដាក់ skill មកងាប់ហ្មងខ្ញុំមិនដឹង skill អីយីមិញដល់ហើយគាត់នេះសាហាវមែនណាមិញបានពួកអីខ្លះសូលបានពួកអីខ្លះហើយមើលសិនមើលសិនមានពពួក Supernova មានពពួក Matter មួយទៀត EM ប្រហុងយក Gamma Ray មួយទៀតនេះ Gamma ត្រូវអត់បបបបងអត់ទេបោះខ្ញុំអត់ត្រូវSupernova មាន2 singularity និង
commit តែប៉ុណ្ណឹងហ្នឹងហើយមកនេះមករត់មកនេះមកហឹមស្អីគេទេវើយអាស្បែកជើងនេះរត់ទៅស្រួលចេះឡើងហឹមដើរតាក់ដល់នៅឆ្ងាយពេកស្រួលវាដើរដល់ងាយដល់ទៀតព្រោះហ្នឹងដើរយឺតគូសំក្ដោបលោតមកហើយចុយមកហ่าលឿនទៅអូម៉ែទូទៅរ៉ាម៉ែមកឈាមខ្ញុំស្រក់គាត់តែវាយពួកអាកាពេកពុកនេះផងឈាមស្រក់ម្លឹងម្លឹងចេះបាត់ដុំមកទៅណាហើយដុំមកឱកាសអឺដុំមកចេះហោះចេះហើរដើរលើដីងាប់អ្ហាអឺងាប់បាត់ងាប់បាត់ធ្លាក់មកធ្លាក់មកងាប់ណាអូផលដល់មិនមែនមកបងប្អូនទាំងនេះអាដុំថ្មនេះផលដល់មិនសាហាវណាស់ចោលបារើអើយបាយបាយទៀតរាជ័យអាដុំមកនេះគឺសាហាវហ្មងអត់ទៅធ្លាក់មកគឺងាប់ហ្មងនិយាយទៅវាអន់ដល់មិនវាដូចរបៀបទៅវាផលដល់មិនខ្លាំងហ្មងបងប្អូននេះខ្ញុំមិនដែលឃើញអាដុំមកមិនដែលឃើញអាណាផលដូចវាគាត់ទៅធ្លាក់មកក្រែកជើងតែបន្តិចហ្នឹងស្អុយមេជើងហ្នឹងងាប់បាត់អាណាដល់ថ្នាក់ហ្នឹងឯងនេះអានោះគួចខ្សោលគួចវិញធ្លាក់មកមិនហែនងាត់ដសាពួកនេះវាយងាត់ដសាក្រិចមេជើងអង្គអើយមិនដឹងយកអាអឺយកធីរិចទៅវាយវាត់កើតវាត់កើតទេបងប្អូននេះណូអើតាទៀតទៀតអើតែគេទេធ្លាក់មកផងនេះក្រិចមេជើងងាប់ទៀតវាយកាទេបងប្អូននេះវាយអត់សិតអត់ឈឺហ្មងខ្ញុំខំដាក់ឈាមដាក់អីហូរនឹងទុកចង់រួយទៀតមេម៉ូខ្ញុំមកមួយមកអីណាទៅមក2ញាក់សាច់ចានេះដាក់ទឹកឈាមកដុំហងអីផងនិយាយថាដុំមកហ្នឹងធ្លាក់មកពណ៌ដូចមិនងាប់ហ្មងបងប្អូននេះសាហាវមែនតើណាសត្វត្រីពណ៌ដូចមិនអស់បាយមកទៀតពណ៌ដូចមិនម៉ែវាយឈឺណាអូវាយកាទេបងប្អូននេះសត្វធីរិចខ្ញុំវាយកាហ្មងខ្ញុំសង្ស័យតើយកពីងពីងមកដល់អធិរាជពីងពីងខ្ញុំមកលីតាវ៉ាត់កើតទេឥឡូវខ្ញុំសុំចាប់ពេលទុកសិនមកខ្ញុំយកអាលីតាមកហ្មងមកម៉ែអើយអាលីតាមកហើយចុយម៉ែអាតើ skill ច្រើនមែនអានេះអាលីវាខុសហ្នឹងឯងស៊ីអឺមួយទៀតអឺអាលីតាមកហើយអាលីតាមកហើយអាលីតាមកកាចចឹងហ៎តអញ្ចឹងហ្មងអាចុយម៉ាងាប់ហ៎ស្អីអាត្រាកោត្រាកោណាត្រាកោណាកុំឲ្យធ្លាក់មកបាក់ជើងងាប់ទៀតហ៎អីសេរ៉ូនោះពឹងពឹងលឺអាអាលីតាពឹងលឺអាលីតាអឺសែតមែនតើបងៗនេះសែតមែនតើចុយម៉ាងាប់ភ័យអ៎ឥឡូវបានអីអាប់ក្រេតដល់មកងាប់បាត់ឯនេះឥឡូវបានយករបៃមេឡាយបាទដល់មកខ្ញុំនៅឡាយធ្វើម៉េចទៅដល់មកនៅឡាយអាប់ក្រេតមកចឹងទៅនេះខ្ញុំបានសូលនេះអឺ single lithy អូខេឲ្យអានេះខ្ញុំស៊ីតិចសិនឲ្យវាមានជាតិតិចបងប្អូននេះឈាមតិចមែនតើខ្ញុំអត់ជល់សัตว์ធីរិចខ្ញុំនេះអត់ដឹងមូលហេតុអីឈាមតិចមែនតើខ្ញុំឈាមបាន80បងនឹងអាប់ដេតផងអីផងអាយយល់ល្អយើងយល់ល្អធីរិចនេះយើងមិនបាច់អាប់ដេតលេងទេបងប្អូននេះប្រហែលជាយកតវៃមេអត់កើតទេតលពួកអាកាសាយហ៎អានេះតាមមើលបើសិនយើងយកអាកាសាយកលេងគ្រាន់បើអាកាសាឈាមវាច្រើនណាបើយកអាកាសាយកដាក់នេះផារ៉ាហ្គន
ដាក់ប្រកនសូលហ្នឹងតើតើកាត់ធីរិចឈាមតិចមែនតើនេះឈាមម៉ានហ្នឹងមិញវាយតាមេធម្មតាវាយអត់ចង់កើតហ្នឹងបងប្អូននេះអូខេអូខេអូខេដាក់ឈាមមកម្ដងហើយអ្ហ៎អាពេលវាខ្សោគួចហ្នឹងដាក់ឈាមឲ្យហ្មងទៅកុំឲ្យបបាចុយម៉ាណែខ្ញុំដាក់មកស្គៀលមកស្គៀលជាតិដែរហ្នឹងកុំឃើញចឹងហ៎មេប៉ូននេះវាយខ្ញុំនៅស្រក់ឈាមដែរហ្នឹងកុំថាអត់ស្រួលស្រួលទេណាហើយបាញ់ចូលមកគៀកបានហ្នឹងទៅគប់ប្រដុំម៉ោទៅអូខ្សោជួយធ្លាក់មកកលិចនៃជើងងាប់បាត់ទៀតគេអស់នៅម្ដាយម្ដាយជាតិណាស់បងប្អូននេះ 48m លេងសាយវាបាននេះមកពីឆ្កឹះទៀតងាប់នេះមួយទៀតខាញ់ជីវ៉ាប៊ូចហើយខ្ញុំចង់ជួយអញ្ចឹងប្រៃហើហើបានអាបានហើយហើទៅអី2 4 5មិនសាត់ទេបងចុះទៅ4មិនសាត់ទេបងសាត់ខ្ញុំចាស់ទៀតចុះទៀតបងអូខេបងប្អូននេះខ្ញុំយកអានេះយកទៅដាំសាក់ល្មើបងប្អូនអ្នកនេះមើលបងប្អូនសួរខ្ញុំថាមិនយកសូននឹងយកទៅដាំទៅអាសូគ្រប់នេះអឺវាដាំដូចជាអត់បានបាទខ្ញុំអត់ដាំមកឥឡូវដើម្បីឲ្យអស់ចិត្តទៅសាក់មើលទាំងអស់គ្នាអាសូនឹងតាមខ្ញុំដឹងគឺដាំអត់បាននេះតែឥឡូវខ្ញុំសាក់មើលសិនចង់នឹងដាំបានសាក់មើលបើសិនជាដាំបានអែមបងប្អូននេះស្រួលមែនតើពិសេសតែរឿងវាដាំបានហ្នឹងបាត់តែនេះសិនមួយសិនមកអេចាំមិនអនមកមិនអាពេលខ្លះយ៉ាប់ចឹងដែរហ្នឹងនេះអានេះអនបានអូអានេះមិនអនទេដល់ផារ៉ាហ្គនមួយអាតាមតាណើដាវៃអីមួយសិនឲ្យបានផារ៉ាហ្គនមួយអាផារ៉ាហ្គនតើយើងបែរគ្រប់សត្វមែនប្រងប្រងវាអត់ទៀងដែររឿងធ្លាក់ហ្នឹងវាពិបាកមែនតើឥឡូវចាំមើលបងប្អូននេះខ្ញុំដាក់អាណារឿងសបោតិចមកនេះអាស៊ូនៅមីនេះសបោជាងគេចាំមើលបងប្អូននេះវាចេញអាហ្នឹងដែរប៉ុន្តែដល់ពេលវាចេញវាចេញអាផ្សេងបងប្អូននេះវាអត់ចេញគ្រាប់ហ្នឹងមកឥឡូវចាំមើលយើងងងចាំទៅមើលទាំងអស់គ្នាមើលអាហ្នឹងវាដាំទៅយករៀនដុំមកមែនរៀនដុំទេធៀតអីក៏អត់មានដែរនេះវាម៉ងអញ្ចឹងប៉ុន្តែវាអត់មានធៀតនេះឃើញបងប្អូននេះឃើញ Master Soul ឃើញវាអត់មានដាក់ធៀតអីយត់ឃើញហ៎នេះបើអានេះវាដាក់អីឃើញហ៎បងយើងឃើញបាស៊ីភូណមីម៉ាស្ទ័រសូលពួកអានេះមានតែម៉ាស្ទ័រសូលទេអត់ដឹងដល់អញ្ចឹងអត់ដឹងថាវាធៀតអីធៀតអីទេឃើញហើយឃើញវាពិបាកអញ្ចឹងអញ្ចឹងបានថាវាដាំអត់បានហ្នឹងបើសិនវាដាំបានអែមែនតើយើងអត់ពិបាកទេនេះប្រើប្រាស់សមុនអាហ្នឹងនឹងដាក់ទៅវារ៉េនដុំអីក៏អីខ្ញុំអត់ច្បាស់ដែរឥឡូវដាក់មិញបានដល់20ទេអូខេតោះឥឡូវយើងធៀមវាយមេនោះមួយទៀតដើម្បីអាប់ដេតថ្មមួយហើយដល់ពេលដាក់អាហ្នឹងទៅនឹងដាក់បានអីអត់អាហ្នឹងឈប់ឈប់ណាពីងពីងខ្ញុំនេះអាលីតាតើយកអានេះទុបទល់បានរួចបងប្អូននេះម្ដងនេះវាយប្រហែលជាស្រួលហើយកូនតសាខ្ញុំបានអាប់ដេតមកតង់មកឈាមខ្ញុំនេះធៀងធ្វើឈាមខ្ញុំធៀងអីអស់ហើយចាំមើលអាសូលហ្នឹងយើងអាចដាក់បានអត់នេះអាសូលតទេឡតនេះចុះឯងដាក់ម្ដង20ហ្មងចុះអានេះដាក់បានសូលនេះដាក់បាននេះអូអត់មកដាក់បានមែនបងប្អូននេះប៉ុន្តែបានតែមួយវាអត់ឲ្យទៀតផងនេះឃើញទេអា Master Soul ហ្នឹងវាអត់ឲ្យទេអូខេអញ្ចឹងបានន័យថាអត់កើតទេបងប្អូននេះអត់កើតទេឃើញទេបានតែមួយទេយើងដាក់នេះឃើញទេបានតែមួយទេតោះយើងដាក់6នេះរបស់យើងមិនបានឃើញទេវាធៀបវាដូចគ្នាឃើញទេបាន6ហ្មងខុសគ្នាហ្មងឃើញទេស្ទូនូមីអីចឹងវាផ្សេងផ្សេងគ្នាបើអានេះអត់បានទេអានេះបានមកគឺអត់ប្រយោជន៍ទេបងប្អូននេះប្រសិទ្ធកត្រៀមឲ្យនៅ
ចុះតាណាបាត់ហើយតោះតោះហើយនៅហើយនៅហើយហើយអូខេឥឡូវខ្ញុំបើកណា1 2 3អូខេទៅហើយតោះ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 បងចាំអ្នកនេះប្រហែលគាត់នៅពីចង្អាយចង្អាយមើលមើលគប់ដុំហ្មចោលចោលបានហើយនេះសួយអាគប់ដុំហ្មចោលចោលនឹងស្រួងងាប់ទៀតត្រូវចំហាយវាខ្ញុំដាក់ឈាមមក2មកអូខេខ្ញុំបាញ់ម្ដងនេះថាគេអាចនឹងធូរចេញមកហើយបេទៅណាខ្ញុំណាអឺ7បេទេណែលាក់មកចុចអត់ចំយើងនេះតវាយចេះទៅវាយម្ដងនេះជាតិជាងមុនឯងបងប្អូននេះជាតិទេ18លានអើយជាតិជាងមុននេះនេះអត់មកឈាមអើមេវាយខ្ញុំក៏អត់សូវស្រក់ឈាមដូចមុនដែរវាអន្ទាក់ទៀតណាខ្ញុំវាយមេរៀងរៀងជាតិជាងមុនបន្តិចនេះដល់នេះវាយលេង20ហើយលេងសើរត់ហើយអត់មាន20រៀងរត់ទៀតទេនេះវាយលំមុននៅរៀងឯអាលៀវរៀង20ដល់នេះខ្ញុំអត់តដាក់ឈាមទេបងប្អូននេះខ្ញុំប្រាប់ថាទឹកឈាមនោះអឺអាចអាចរីជីនតន់ណាអ្នកទឹកឈាមនេះនៅអាចរីជីនតន់អូខេខ្ញុំដាក់នេះ2ខ្ញុំដាក់នេះ3ចឹងមកឲ្យវាឆ្លាស់គ្នាមួយតែណាអើយអូញាក់បាញ់ហើយណាខកគេស្ងាយណាស់មួយទិញទៀងហ៎អូខេបងប្អូនរៀបវាយមកដល់នេះលឿនមែនតើវាយមកផ្លែទេនេះនៅសល់តែមួយបេជាងទេខ្ញុំដាក់តែមួយស្គីលទៀតបើនិយាយអាចនឹងចិត្តងាប់ហើយប្រងអីអាប់ដេតអីគេមែនបាត់បាត់ជីវិតអាប់មានអាប់ដេតអីអត់មានអាប់ដេតអីអាប់ដេតទៅជាគ្រប់នោះតោះប្រហែលនេះមានអាប់ដេតអីចិត្តងាប់ហ្នឹងអាប់ដេតឡើងអាប់ដេតឡើងគ្រប់ម្ដងហ៎មែនហ៎ម៉ាវាយមេខ្ញុំថ្ងៃមុនហ៎ហ្នឹងហើយខ្ញុំអាប់ដេតឡើងគ្រប់នោះមេនឹងងាប់បាទគ្រប់នេះក៏ដាំអត់បានដែរចិត្តងាប់ហើយមួយទៀតទេចិត្តហើយតាយជីវ៉ាប៉ោពីងហើយងាប់ងាប់ខ្ញុំចង់ជួងអូននេះខ្ញុំចង់ជួងញាក់សាច់សូសូមកខ្ញុំមែនសូនឹងសូហ្នឹងហើយសូនឹងសូដុំហ្មហើយអូដុំហ្មមកបានឈាមហ្មងឈាមហ្មងឈាមហ្មង basic nature group ឈាមឡើយមែនចាំស្អែកបានស្អែកចិត្តអាហ្នឹងគេអត់សើហាមផតទេមក39មក39ណាមក39ស្ទើរជាងរបស់ខ្ញុំបន្តិចហើយវាស្ទើរប៉ុន្តែមិនក៏អាចគ្រាន់បើតែលើកក្រោយទៅអាចទៅទុបទល់វាយមួយមេមួយអីបានយើងរហូតប៉ារ៉ាកនសូលរហូតអីទៀតមកខ្ញុំសេតមែនទេអាប៉ារ៉ាកនសូលនេះមើលបងប្អូននេះវាយឡើងមួយថ្ងៃនឹងអីបាន100បើយល់ដែរហ្នឹងសូលមួយទៀតមិញនេះអាស្អីគេណានេះបាន4បានអីណានេះបាទមិញបើនៅអាមួយនោះមិញឡើង3បេរហ្នឹងបាទនោះវិញដល់ខ្លាំងឯនោះតោះត្រូវវាយអេនឡេសដល់វាយអេនឡេសដើកមកចង់ខ្ញុំចង់ដឹងថាបានអីអេនឡេសដើកហ្នឹងអូខេបងប្អូនអរគុណឥឡូវទីបំផុតយើងបានមកដល់ផ្ទះវិញហើយយើងបានអាប់ក្រេតដុំថ្មនេះដុំថ្មអាប់ក្រេតបានគ្រប់ហ្នឹងគាត់បានដែរដុំថ្មនេះបាទបានឈាមហ្មងឈាមមកបេជាងដែរនេះគឺបានពីបេពីបេដែរតាអញចូលទៅវាយមេបានហើយអូខេបងប្អូនអរគុណយើងត្រូវសរេធ្វើម៉េចឲ្យវាខ្លាំងបានម្នាក់មួយអ្នកមួយដើម្បីងាយស្រួលវាយមេលើក្រោយទៅគឺស្រួលហើយអូខេហើយចំណាយយ៉ាងអូនបុផានេះរិចនេះខ្ញុំគិតថាប្រហែលជាទៅរួចទេបងប្អូននេះខ្ញុំអាប់ដល់ប្រែមណាបងប្អូននេះដល់ប្រែមអាអូនបុផាអាបុផាខ្សោយអូនបុផាអត់មែនតើឥឡូវនេះសូលមួយទៀតនេះអានេះសូលនេះស៊ីអានេះមួយទៀតឡើយភិចខ្ញុំគិតថាបើស៊ីគ្រប់ក៏មិនលឹះនឹងដែរ
មកលឿនហ្នឹងតែមកស៊ីទុកដាក់សត្វសត្វផ្សេងទៅអត់ទេឲ្យវាស៊ីហ្មងព្រោះដោយសារជាការสนับสนุนរបស់ fan គ្នាយើងដែរក៏ចង់ឲ្យខ្ញុំថែមធីរិចអញ្ចឹងណាក៏ដាក់ challenge ឲ្យថែមធីរិចមួយឥឡូវបាន challenge ហើយបងប្អូននេះបានហើយខ្ញុំជាយាមអាប់វាប៉ណ្ណឹងបាន160អឹមដែរនិយាយទៅវាឡើងតិចតិចមែនតើមើល160អឹមអានោះដល់ភេចណាបើស៊ីគ្រប់ទៀតយ៉ាងច្រើន300អស់វាញ់មេវាយអត់កើតទេអានេះបើសិនជាយើងអាចវាស៊ីឲ្យប៉ារ៉ាហ្គនសូស៊ីអីឲ្យបានច្រើនទៀតអានោះមិនអាចទៅរួចបងប្អូនគ្នាតោះតោះតោះឥឡូវ3អីទៅយើងទប់ជាប់បន្តិចហ្នឹងហើយនិយាយទៅតបេឡើងអីទៅរួចវាអត់មានអាល់ហ្វាធីរិចបងប្អូននេះម៉ូតនេះប្រហែលជាអត់មានទេតាមស្មានបើមានគួរតែធ្លាក់អីមួយទេវាអត់មានទេអញ្ចឹងវាមានតែត្រឹមរិចហ្នឹងឯងបងប្អូននេះអូខេបងប្អូននេះតោះឥឡូវជាចុងក្រោយនេះខ្ញុំបានសូមអរគុណទៅដល់បងប្រុសឌីណាបាទអរគុណមែនតើបងប្រុសឌីណាដែលបានឧបត្ថម្ភរូបខ្ញុំចំនួន11សែនផងដែរបាទអរគុណមែនតើសួស្ដីបងហុងដូតាធូបាទសួស្ដីបងប្រុសឌីណាបាទអរគុណមែនតើសម្រាប់ការឧបត្ថម្ភ11សែនបាទហើយមួយទៀតក៏សូមអរគុណទៅដល់ប៉ុនប្រុសសៃហាមែនតើបាទអរគុណមែនតើដែលគាត់បានឧបត្ថម្ភរូបខ្ញុំចំនួន2000រៀលផងដែរបាទអរគុណមែនតើសម្រាប់ការលើកទឹកចិត្តមួយនេះបាទគាត់ទោះជា3គាត់អត់សូវមានពេលទំនេរក៏គាត់នៅតែឆ្លៀតមើលវីដេអូខ្ញុំបានបន្តិចតិចដែរពេលឱកាសល្អអញ្ចឹងណាបាទខ្ញុំអរគុណមែនតើសម្រាប់ការគ្រប់គ្រងមួយនេះបងប្អូនចំណាយតាំងពីពេលវេលាចំណាយតាំងទឹកចិត្តចំណាយតាំងថវិកាមកដល់រូបខ្ញុំបានទៀតបាទសូមអរគុណមែនតើប៉ុនប្រុសសៃហាហើយមួយទៀតក៏សូមអរគុណទៅដល់ប៉ុនប្រុសសុធារាបាទអរគុណមែនតើប៉ុនប្រុសសុធារាដែលបានឧបត្ថម្ភរូបខ្ញុំចំនួន20សែនផងដែរបាទអរគុណមែនតើពូថែមចាប់បៅមួយមកពូបាទអរគុណមែនតើថាចង់ថែមចាប់បៅប៉ុន្តែញ៉ាំបាយមកបាត់ហើយវាថែមអត់តាន់ហើយតម្លាក់មកក្រោយៗវាចេះតែអត់បានសន្យាថាស្អែកស្អែកគឺត្រូវតែបានហើយចាក់បៅនឹងបាទអរគុណមែនតើប៉ុនប្រុសសុធារាស្អែកខ្ញុំមិនថែមចាក់បៅមួយយកដាក់លើស្មាហើយមួយទៀតហ្នឹងក៏សូមអរគុណទៅដល់ប៉ុនប្រុសសៀកម៉េងបាទអរគុណមែនតើប៉ុនប្រុសសៀកម៉េងបានឧបត្ថម្ភរូបខ្ញុំចំនួន10សែនផងដែរបាទបងចាំដាក់ឈ្មោះសัตว์ឲ្យ2មកឈ្មោះទី1សូមដាក់ឈ្មោះពងទីកូនឈ្មោះទី2ដាក់ឈ្មោះមាត់ដុតពងទីកូនមាត់ដុតអូខេចាំមើលខ្ញុំរកសัตว์ណាដែលអាចនេះចាំខ្ញុំដាក់មកគូឲ្យម្ដងបាទអរគុណមែនតើប្រុសប្រុសសៀកម៉េងបានឧបត្ថម្ភរូបខ្ញុំចំនួន10សែនផងដែរបាទហើយមួយទៀតហ្នឹងក៏សូមអរគុណទៅដល់ប្អូនប្រុសវិឆាយបាទអរគុណមែនតើប្អូនប្រុសវិឆាយកាហ្វេពេលព្រឹកបងថែមអណ្ដើកឲ្យមួយផងហើយសូមដាក់ឈ្មោះឆៃបាទអរគុណមែនតើសម្រាប់បងប្រុសវិឆៃដែលបានអូបថមរូបខ្ញុំចំនួន2500រៀលហ្នឹងហើយឲ្យខ្ញុំថែមដាល់ដាល់ហ្នឹងខ្ញុំបានថែមហើយហើយខ្ញុំភ្លេចនេះខ្ញុំយកឲ្យមើលតិចនេះដល់ចាប់ដើមមើលទៅបាទដឹកឃើញរឿងដើកអត់បានគប់វាចេញមែនតើនេះខ្ញុំបានដាក់ឈ្មោះហើយឈ្មោះឆៃនេះចេញដើកខ្ញុំដល់ណានេះដើកអេដើកខ្ញុំដាក់ឈ្មោះហើយតើអេខ្ញុំថាខ្ញុំដូចបានដាក់ឈ្មោះហើយជាស្រ័យប្រហែលជាខ្ញុំអាចនឹងខ្ញុំភ្លេចអូខេឥឡូវខ្ញុំសូមដាក់ឈ្មោះហើយបងក៏សូមដាក់ឈ្មោះមិនមែនឈ្មោះឆៃទេឈ្មោះចៃអូខេចៃឈ្មោះចៃទេមិនមែនឈ្មោះឆៃទេអូខេបានហើយជូនតាមសំណើបងប្រុសវិឆៃហើយហើយមួយទៀតហ្នឹងក៏សូមអរគុណទៅដល់បងប្រុសវិជ្ជការបាទអរគុណមែនតើបងប្រុសវិជ្ជការដែលបានឧបត្ថម្ភរូបខ្ញុំចំនួន1000រៀលផងដែរបាទអរគុណមែនតើបងខ្ញុំទើបតែដឹងការ៉ាស់ខ្ញុំមានគូដណ្ដឹងហើយអូយ my god sadអឺអ្ហ៎ហ្នឹងក៏ដឹងធ្វើមិនដែរ
អាហ្នឹងប្រហែលជាលឿងលួចត្រាស់គេគេអត់ដឹងខ្លួនទេអីអាហ្នឹងធ្វើមិនទេអាហ្នឹងចាំមើលយើងរហូតមើលថ្មីទៀតទេគេថាអាចាស់ទៅអាថ្មីវាមកឯងការវិលទៅវិលមកវាជារឿងធម្មតាតែដាក់ចិត្តមួយមួយពេកធ្វើឲ្យយើងមានអារម្មណ៍ថាឆាប់ខូចចិត្តទេបងប្អូននេះដូចពាក្យគេនិយាយអញ្ចឹងធ្វើឲ្យវាក្រោយត្រូវតែមានកង់សគូបើមានកង់សគូតែកង់នោះមួយផ្ទុះឲ្យចាប់ហើយត្រូវជាងអត់ជាងអត់នៅចិត្តទៀតតែចាប់ទៀតហើយតោះឥឡូវអត់មានអ្វីវិញឆ្ងាយសុំតែប៉ុណ្ណឹងបានហើយបងប្អូនទាំងគ្នាឈឺខ្លាំងតែប៉ុណ្ណឹងជាចុងក្រោយនេះខ្ញុំបាទទាំងពីរនាក់ក៏សូមជូនពរបងប្អូនទាំងគ្នាដែលខំចូលរួមតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បាទឲ្យជួបតែសំណាងល្អសុខភាពល្អអនាគតបវររុងរឿងរុងរឿងបាយបាយបងប្អូនទាំងគ្នាយើងនឹងជួបគ្នាថ្ងៃស្អែកជាបន្តទៀតបន្តទៀត